គណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តកំពង់ចាមសម្ពោធអគារស្នាក់ការបកឃុំសណ្ដែកនិងប្រកាសបញ្ចូលសមាជិកថ្មីចំនួន648នាក់ ឯកឧត្តមអ៊ុនចិន្តាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈកម្មាធិការគណៈបកខេត្តកំពង់ចាមលោកបានអញ្ជើញសម្ពោធអគារទីស្នាក់ការគណៈបកឃុំសណ្ដែកនិងប្រកាសបញ្ចូលសមាជិកថ្មីចំនួន648រូបមកពីភូមិទាំង9ក្នុងឃុំសណ្ដែកស្រុកបាធាយខេត្តកំពង់ចាមដែលបានធ្វើឡើងនៅព្រឹកថ្ងៃទី1សីហា2026ក្រោមវត្តមានឯកឧត្តមឃ្លោកផនសមាជិកគណៈកម្មាធិការកណ្ដាលនិងជាអនុប្រធានប្រចាំការគណៈបកខេត្តកំពង់ចាមនិងឯកឧត្តមងួនសុជាតិអ្នកតំណាងរាជមណ្ឌលកំពង់ចាមអនុប្រធានក្រុមការងារគណៈបកចុះមូលដ្ឋានស្រុកបាធាយនិងជាប្រធានក្រុមការងារចុះមូលដ្ឋានឃុំសណ្ដែកនិងឯកឧត្តមឌីបញ្ញាអនុប្រធានក្រុមការងារគណៈបកចុះមូលដ្ឋានស្រុកបាធាយថ្លែងនៅក្នុងកិច្ចស្វាគមន៍សមាជិកថ្មីនោះដែរឯកឧត្តមអ៊ុនចិន្តាលោកបានស្នើដល់ប្រធានគណៈបកនៅមូលដ្ឋានក៏ដូចជាក្រុមការងារស្នូលនៅក្នុងស្រុកបាធាយត្រូវយកចិត្តទុកដាក់ខ្ពស់នៅលើការចិញ្ចឹមចលនាសមាជិកបកនិងជួយសម្របសម្រួលដល់សមាជិកបករាល់ពេលដែលពួកគាត់មានតម្រូវការនិងសំណូមពរឬក៏ជួបបញ្ហាផ្សេងៗជាពិសេសគឺត្រូវផ្សារភ្ជាប់ទៅនឹងការផ្ដល់និងការទទួលសេវាសាធារណៈដែលជាតម្រូវការចាំបាច់ប្រចាំថ្ងៃក្រៅពីនោះត្រូវបន្តពង្រឹងសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈឲ្យបានល្អផងដែរជាមួយគ្នានោះឯកឧត្តមអ៊ុនចិន្តាលោកក៏បានបញ្ជាក់ថាការកសាងសមាជិកបកនៅមូលដ្ឋានគឺជាការងារយ៉ាងសំខាន់មួយដែលត្រូវការបង្កើនការយកចិត្តទុកដាក់លើការធ្វើអំពើល្អរាល់សកម្មភាពបកទាំងអស់គឺត្រូវប្រកាន់ខ្ជាប់នៅស្មារតីដើម្បីផលប្រយោជន៍គណៈបកនិងប្រជាជនដើម្បីកសាងកម្លាំងឲ្យកាន់តែមុតមាំនៅក្នុងការប្រជែងយកជ័យជំនះនៅលើការបោះឆ្នោតនៅឆ្នាំ2027និងឆ្នាំ2028ពលគឺសមាជិកបកម្នាក់រាប់ជាសន្លឹកឆ្នោតបានការមួយសន្លឹកក្នុងឱកាសនោះដែរតំណាងសមាជិកគណៈបកប្រជាជនថ្មីបានឡើងធ្វើការបដិញ្ញាចិត្តខិតខំប្រតិបត្តិឲ្យបានត្រឹមត្រូវតាមកម្មវិធីនយោបាយនិងលក្ខន្តិកៈបទបញ្ជាផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាជាពិសេសគឺការគាំទ្រយ៉ាងពេញទំហឹងចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅក្នុងការការពារបូរណភាពទឹកដីនិងអធិបតេយ្យភាពជាតិផងដែរនាងខ្ញុំអែមហៀងធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ចាម